ខ្ញុំបានបន្តការសិក្សាដល់ល្អសម្រាប់ការសិក្សារបស់អ្នកទាំងអស់គ្នា ចំណាប់អារម្មណ៍តខ្លួនរបស់អ្នកខ្ញុំគឺយកឃើញថាអាយុច្រើនមិនមែនជាឧបសគ្គក្នុងការដែលយើងបន្តថ្នាក់សិក្សាឡើយ ទោះយ៉ាងដូចជារូបនេះខ្ញុំផ្ទាល់អ្នកខ្ញុំបានបន្តការសិក្សាថ្នាក់បរិញ្ញាបត្រឆ្នាំទី 1 នៅសាកលវិទ្យាល័យ Debrecen នៅពេលដែលមានអាយុចូល 37 ឆ្នាំ ហើយបច្ចុប្បន្ននេះខ្ញុំក៏សូមធ្វើការរំលឹកគុណដល់លោកឪពុកអ